អនុញ្ញាតស្វាគមន៍ប្រិយមិត្តរាល់ទស្សនិកជនជាទីមេត្រីមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយក្រុមហ៊ុន Mayura Property ទស្សនិកជនសម្រាប់ព័ត៌មាននៅពេលនេះគឺយើងបន្តតាមដានជាមួយនឹងសិល្បៈបរទេសគឺចង់បង្វែរអារម្មណ៍លោកអ្នកមកទទួលជ្រាបពីតារា Hollywood ក៏ដូចជាតារា Bollywood ចំនួន8ឌួងដែលបានអស់ភាពបរិសុទ្ធតាំងពីមិនទាន់គ្រប់វ័យប្រិមត្រទស្សនិកជនប្រកាសជាបានជ្រាបច្បាស់ហើយពាក់ព័ន្ធទៅនឹងរឿងនៅពីក្រោយខ្នងរបស់តារាល្បីៗមួយចំនួនដែលពួកគេតែងតែប្រទះកាលពីមិនទាន់ពេញវ័យជាស្ដែងតារា Hollywood និងតារាឥណ្ឌា8រូបខាងក្រោមនេះត្បិតតែពួកគេមានភាពជោគជ័យទៅលើវិថីសិល្បៈកពិតមែនប៉ុន្តែកម្រមានអ្នកដឹងថាក្រៅពីរឿងរីរាយនេះពួកគេបានជួបបញ្ហាអ្វីខ្លះក្នុងជីវិតរស់នៅរបស់ពួកគេក្នុងនោះដែរខ្លះត្រូវបរាជ័យរឿងស្នេហាខ្លះបាត់បង់ភាពយុវវ័យខ្លះបាត់បង់ភាពនៅលាវទាំងវ័យក្មេងប៉ុន្តែពួកគេទាំងនោះមិនខ្លាចទៅនឹងបង្ហាញឲ្យអ្នកគាំទ្ររបស់ខ្លួនបានដឹងឡើយយ៉ាងណាមិញតារាល្បីៗទាំង8ដួងដែលបានប្រកាសខ្លួនជាសាធារណៈប្រាប់ដល់ប្រិមិត្តអ្នកគាំទ្ររបស់ខ្លួនថាខ្លួនអស់ភាពបរិសុទ្ធទាំងនៅវ័យក្មេងតារាទាំង8រូបនេះរួមមានទី1តារាឥណ្ឌា Ranveer Singh តារា Bollywood រូបនេះបាននិយាយក្តែងថាខ្លួនបានអស់ភាពបរិសុទ្ធតាំងពីអាយុ12ឆ្នាំមកម្លេះចំណែកមនុស្សស្រីដែលលោករួមមេត្រីជាមួយនោះគឺមានអាយុច្រើនជាងលោកទៅទៀតទី2តារាឥណ្ឌា Ranbir Kapoor ក្នុងបទសម្ភាសន៍ជាមួយទស្សនាវដ្ដីមួយ Ranbir បង្ហើបថាខ្លួនអស់កំឡោះតាំងពីពេលខ្លួនមានអាយុ15ឆ្នាំមកម្លេះទី3តារាឥណ្ឌា Sunny Liony តារាស្រីរូបនេះគឺជាតារាស្រីឥណ្ឌាម្នាក់ដែលមិនញញើតនឹងបង្ហាញភាពសិចស៊ីរបស់ខ្លួនឡើយដូច្នេះវាគ្មានអ្វីនឹងខ្លាចចំពោះនាងក្នុងការទម្លាយរឿងស្នេហានោះទេ Sunny និយាយថានាងបានទទួលស្នាមថើបដំបងពេលមានវ័យ11ឆ្នាំហើយអស់ភាពនៅក្រមុំនៅក្នុងអាយុ16ឆ្នាំទី4តារា Hollywood Johnny Depp កំពូលតារា Hollywood រូបនេះតែងលេចមុខដើរតួជាមនុស្សចម្លែករាប់មិនអស់ក្នុងរឿងជាច្រើនហើយនាងបានអស់ភាពបរិសុទ្ធនៅក្នុងវ័យ13ឆ្នាំទី5តារា Hollywood Kim Kardashian តារាស្រីល្បីឈ្មោះខ្លាំងក្នុងពិភព Hollywood ទម្លាយដោយអង្គអាចថានាងបានបាត់បង់ខ្លួនប្រាណតាំងពីមានវ័យ14ឆ្នាំជាមួយនឹងក្មួយប្រុសស្តេចចម្រៀង Boom Michael Jackson ឈ្មោះ TJ Jacksonទី6តារា Hollywood Megan Fox តួស្រីនៅក្នុងរឿង Transformer ធ្លាប់បានប្រាប់តអ្នកគាំទ្ររបស់ខ្លួនជាច្រើនថានាងអស់ភាពបរិសុទ្ធពេលឈានចូលវ័យ17ឆ្នាំថែមទាំងប្រឡែកមួយឃ្លាទៀតថានោះមិនមែនជារឿងខុសឆ្គងឡើយផ្ទុយទៅវិញវាគឺជារឿងដែលនាងមានអារម្មណ៍សប្បាយរីករាយទៅវិញទី7តារា Hollywood Daniel Radcliffe បងងារមកទូឯងនៅក្នុងរឿង Harry Potter វិញក៏ធ្លាប់ត្រូវបានគេចោទសួរតាក់ទងទៅនឹងជីវិតផ្លូវភេទរបស់លោកដែរ Daniel ក៏មិនរញរាក្នុងការបង្ហាញដោយនិយាយថាលោកអស់ភាពបរិសុទ្ធពេលដែលមានអាយុ16ឆ្នាំជាមួយនឹងមិត្តស្រីដែលមានអាយុចាស់ជាងទី8តារាចម្រៀង Katy Perry ចំណែកតារាចម្រៀងអាមេរិកម្ចាស់ Bob Ross អានោះវិញគឺមិនលាក់បាំងរឿងរ៉ាវនោះដែរ Katy និយាយចាំថានាងអស់ភាពនៅក្រមុំតាំងពីមានអាយុ16ឆ្នាំមកម្លេះប្រិមត្តរដ្ឋអាសេកជនគួរជម្រាបផងដែរថាតារាប្រុសស្រីចំនួន8ដួងខាងលើនេះគឺហាក់បីដូចជាមិនញញើតក្នុងការលាតត្រដាងពីប្រវត្តិពិតរបស់ខ្លួននោះទេក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រ
ផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property